មុខលបអញទៅប៉ុណ្្នឹងហើយចាំបាច់ប្រាប់អញបបាអើយលួចគេអ្វីគេណាទៀងមានចេះសុំម្ចាស់គេអូយបងអាយបងខ្ញុំសុំម្ចាស់ទឹកម្ចាស់ដីរួចអាយបងអើយចឹងតោកសិននេះណាបងតោជាអញ្ចឹងតោmình làm cái lui cây cho mất tí tiếc cái vai ngoạp ấy ui bong ai bong tinh cái peng thì nâng cho mất bong sợ nâng à cho gật ấy tê ấy cái chỗ này cái xô mênh nâng hẹn nâng bán mau bình nè ồ lui bong mau thì nâng bong xâm nang nô phùm dân nâng nghĩa đam nữa ạ khai cái chắc một lộp tiệt hay ui bong ai bong bởi vì trong ấy vì tàu thờ mất dân cro bong ai bong man 6000 មកអឺ6000គ្រប់មួយមើលអូនលុយចាបងរៀបផងនៅបងទៅសិនណាចាមកលុយមកលុយញោមអញលុំតាត់បានលុយផងអញញុំមិនអោយអីអានញ៉ាំអានញ៉ាំញុំមិនអោយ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 Yeah.
ខ្ញុំតើទីយល់ខ្ញុំបាត់តាឡើយមិនបើកាំងនោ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 អេថ្អីណាលួចក្រៅទៅសោះខ្ញុំអាចអូយបងឯងបងខ្ញុំមានលួចអស់ទេຕົកឲ្យបងឯងខ្លះតើចឹងទៅហាងបងញ៉ាំពីមីបកាយលួចគេអើយលួចលឹកមុនណាទៅលួចទៅពាំងខ្ញុំឲ្យស្ដីឲ្យមិនចេះឈឺសោះបណ្ដោយនឹងហើយលួចឆ្អមខ្ញុំទៀតអូនឹងហើយលួចស្រោខ្ញុំទៀតអូនិយាយពីមញីនឹងប៉ិនលួចគេគង់ណាគេវាយងាប់ហែអូយកុំខាយគ្នាគ្នាអត់បើគ្នាមានតែគ្នាលួចអីអឺលួចមញីពីអ្នកកូនគាត់មកហើយលួចបងបងនាំគ្នានិយាយអីហ្នឹងអ្ហ៎អីក៏ជុំគ្នាល្អម្លេះអូនឯងបកកែលួចគេអញ្ចឹងបញ្ញាកាត់ជីប្រាត់ខែជុំផងឈប់លួចគេទៀតហើយល្អហើយចេញទៅសិននេះណាបងបងទៅទៅអាចេះកែខ្លួនចុះតាអាណាមិនអណិតអាណាមិនស្រឡាញ់ហ្នឹងហើយហ្នឹងហើយពីមនីឈប់ធ្វើចោលមកប្រសើររបស់របរខ្លះគេដាក់តាមទៅហ្មងរៀងដូចមនីមីនីលួចទីរ៉ាយហ្នឹងហើយលួចអស់កាយ